ចិននៅថ្ងៃអាទិត្យទី14ខែមករានេះបាននិយាយថាខ្លួនមានការសោកស្ដាយជាខ្លាំងចំពោះសេចក្តីថ្លែងការណ៍របស់សាររដ្ឋអាមេរិកស្ដីពីការបោះឆ្នោតសាខលនៅតៃវ៉ាន់បន្ទាប់ពីទីក្រុងវ៉ាស៊ីនតោនបានផ្ញាសារអបអរសាទរចីជំនះរបស់លោកលៃឈិនទឺនេះបតាមការចែងផ្សាយដោយទីភ្នាក់ងារសារព័ត៌មាន AFP ក្រសួងការបរទេសចិនបានគូបបញ្ជានៅក្នុងសេចក្តីថ្លែងការណ៍មួយដូចជាថាសេចក្តីថ្លែងការណ៍របស់សាររដ្ឋអាមេរិកបានបញ្ជូនសញ្ញាខុសយ៉ាងធ្ងន់ធ្ងរចំពោះกองកម្លាំងបដិការខួនដែលចង់ឲ្យតៃវ៉ាន់មានឯករាជ្យយើងពិតជាសោកស្តាយហើយប្រឆាំងយ៉ាងដាច់ខាតចំពោះរឿងមួយនេះគូបញ្ជាក់ថាលទ្ធផលបោះឆ្នោតសកលកាលពីថ្ងៃស្អែកទី13ខែមករាបានបញ្បង្ហាញថាលោក Lai Ching-te មកពីគណបកវត្តនភិប្រជាធិបតេយ្យ DPP ដែលជាបកការណំណាចតៃវ៉ាន់សប្តាហ៍នេះគឺជាអ្នកតទៅបានជ័យ អ្នកគូប្រជែងរបស់លោកមកពីគណបកប្រឆាំងទាំងពីរបានទទួលបានស្គបបរាជ័យនៅចំពោះមុខក្រុមអ្នកគាំទ្ររបស់ពួកគេរៀងរៀងខ្លួនតាមលទ្ធផលរបស់ឆ្នាំ Lotus Chintter ទទួលបានសំឡេងគាំទ្រ40.2%រីឯលោក Hu Yu-yi មកពីគណបកប្រឆាំងគូមីនតាំង KMT ទទួលបានសំឡេងគាំទ្រ33.4%ហើយលោក Ko Wen-jeer មកពីគណបកប្រជាជនតៃវ៉ាន់ទទួលបានសំឡេងគាំទ្រ26.4%តាមរយៈជ័យជំនះនេះ Lotus Chintter នឹងត្រូវខ្លាយជាមេដឹកនាំតៃវ៉ាន់ថ្មីចំនួនលោកស្រីសៃអ៊ីវិនដែលត្រិភ័តអាណត្តិដោយលោកនឹងត្រូវស្បត់ចូលកម្មណํานៃនៅខែឧសភាខាងមុខកម្មវិធីនេះឧបត្ថម្ភដោយស្រាបៀកម្ពុជា